chẳng hạn ngày này để ăn miên nhiệt dầu máu gọt và sàn lên máu ngào bơ tấm tấm mà ráng hẹp ó ចុះឲ្យលោកកណាទេចុះមុនមកមើលលោកគ្រូមុនឆានមកគាត់ចុះណាតែមកវិញឧបាសកគេវតោអរហតោសម្មាសម្ពុទ្ធេសនៈមោតាសពគេវតោអរហតោសម្ពុទ្ធេសនៈមោតាសពគេវតោអរហតោសម្មាសម្ពុទ្ធេសនិចាវតិសង្ខារាឧបាទវយធម្មីណោវោបាសម្មោសោខោអចិរាំងវតេយាងកាយយោបតវោអតិសេសតិឈោភោអបេតំវិញ្ញាណោមេរៈខំវកលំចរាំងយន្តាតនទេនគោបាឡោយោវោតៃចេញទេគោចា
វហាបូរាបហេពុរេនទេសង្ឃរាអេវមេវឯតោតនំបេតានំឧបកាបតេចេតំបាចេតំតមហានថាបមេវសម័យចន្ទសាបេពុរេនទសង្កាបាចន្ទោបន្នសោយៈថាសពិតិយោវិវាយចន្ទសាបរោគោវិញ្ញាសន្នមេតេកវៈវន្តហើយសុខិតិគិយុតោកវៈអភិវាទនសិញ្ញសន្នេចំបុទ្ធាបច្ចាហិណោចន្តាធម្មាវាធន្តិអាយុវណ្ណោសោកខាងបាក់ឡើងអត់មកមកលោកអូមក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